ដេកអូសតុកតុកឃើញគេបុកគ្រឿងស្លការីឃ្លានបដ ாய் គេចុចទូរស័ព្ទខលទៅចុងភៅវាធ្វើជាម៉ាក់ខ្ញុំនឹងគោវឹកគោវឹកឥឡូវឆ្អិនបានភ្លក់បាត់តែ អូឆ្ងាញ់ណាស់ តោះឥឡូវនេះមកមើលគ្រឿងផ្សំរបស់យើងបងប្អូនអានេះខ្ញុំដាក់មានការ៉ុតខ្ទឹមបារាំងហើយនឹងលីដឡូងអញ្ចឹងបងប្អូនហើយបន្ទាប់មកអានេះយកស្ករអំបិលប៊ីចេងអញ្ចឹងទៅហើយនឹងខ្ញុំដាក់ប្រភេទសាច់មាន់ហើយនឹងបេះដូងអញ្ចឹងណាបងប្អូនហើយចំណែកអានេះខ្ទិះដូងហើយបន្ទាប់មកខ្ញុំទិញអាគ្រឿងអានេះផលិតផលរបស់ខ្មែរយើងបងប្អូននេះប្រភេទគ្រឿងការីបុកស្រាប់មានលាយគ្រឿងច្រើនមកក្នុងហ្នឹងហើយចំណែកមួយនេះប្រភេទគ្រឿងយើងបុកធម្មតាអញ្ចឹងយើងអត់បាច់ពិបាកបុកគ្រឿងអីទេយើងគ្រាន់តែដួសដាក់យកតែម្ដងដំបូងហ្នឹងក៏យើងបើកភ្លើងតិចតិចហើយដាក់ខ្លាញ់ឲ្យក្តៅមកបន្ទាប់មកយើងដាក់គ្រឿងការីរបស់យើងគ្រឿងការីនេះដែរគឺគេដាក់2ស្លាបព្រាបរិមាណវាហ្នឹងទឹកកន្លះលីត្រហើយខ្ញុំធ្វើដាក់ទឹក2លីត្រអញ្ចឹងខ្ញុំដាក់គ្រឿងការីហ្នឹង8ស្លាបព្រាអញ្ចឹងបងប្អូនចំណែកគ្រឿងបុកធម្មតាដែលគេសម្ងួតហើយនេះគឺខ្ញុំដាក់3ស្លាបព្រាហ្នឹងយើងអាចដាក់តាមចំណង់ចំណូលចិត្តមកល្មមអញ្ចឹងបងប្អូនហើយបន្ទាប់ពីខ្ញុំកូរវាសព្វឡើងឡើងពងក្រងហើយគឺខ្ញុំដាក់ប្រហុកមួយស្លាបព្រាហើយកូរវាឲ្យសព្វមួយសាទៀតរហូតដល់វាចូលគ្នាអស់ហ្នឹងប្រហុកជាមួយនឹងគ្រឿងហ្នឹងហើយក៏ខ្ញុំដាក់សាច់មាន់យើងចូលបន្ទាប់ពីដាក់សាច់មាន់នេះហើយខ្ញុំក៏បន្ថែមខ្ទិះបន្តិចទៅដើម្បីឲ្យវារាងឈ្ងុយអញ្ចឹងបងប្អូនហើយបន្ទាប់មកគឺយើងដាក់គ្រឿងដូចជាស្ករអំបិលប៊ីចេងរបស់យើងលៃមកល្មមមករសជាតិបងប្អូនចង់បានមកហើយយើងកូរវាឲ្យសព្វគ្រឿងចូលជាមួយនឹងសាច់ហើយយើងទុកវាឲ្យពុះសាច់រាងឆ្អិនបន្តិចទៅបន្ទាប់មកខ្ញុំដាក់ទឹកចូលទឹកនេះដែរគឺខ្ញុំដាក់ចំនួន2លីត្របន្ទាប់ពីទុកមកបន្ទុះហើយហ្នឹងគឺសាច់វារាងឆ្អិនបន្តិចហើយអញ្ចឹងហើយគឺខ្ញុំដាក់បន្លែចូលហើយបន្លែហ្នឹងដែរគឺយើងដាក់ប្រភេទរឹងៗមុនដូចជាដំឡូងដូចជាការ៉ុតអីហ្នឹងវារឹងរាងក្រឆ្អិនអញ្ចឹងដល់ពេលខ្ញុំដាក់វាឆ្អិនល្មមហើយបាទខ្ញុំដាក់ខ្ទឹមបារាំងចូលហើយបន្ទាប់ពីមើលទៅវាឆ្អិនល្មមពុះហើយគឺខ្ញុំបន្ថែមខ្ទិះដូងកន្លះលីត្រចូលទៀតដើម្បីឲ្យវាកាន់តែឈ្ងុយម្ហូបយើងអញ្ចឹងហើយបន្ទាប់ពីម្ហូបយើងឆ្អិនហើយហ្នឹងតោះឥឡូវនេះមកភ្លក់ម្ដងតោះឥឡូវនេះនំបញ្ចុកយើងស្រស់ហើយហីហើយនំបញ្ចុកនេះហើយនេះបន្លែយើងមានដូចជីទៅសក់អីចឹងបងប្អូនហើយបន្ទាប់មកខ្ញុំនេះចូលចិត្តញ៉ាំប្រភេទសណ្ដែកគួរឬក៏សណ្ដែកបន្តហើយចឹងបងប្អូនឥឡូវនេះនំបញ្ចុកស្លការីរបស់យើងធ្វើរួចហើយបងប្អូនចាំមើលភ្លក់មើលរសជាតិដឹងតំណងខ្លាំងមែនទេបងប្អូនអាអឺអឺ